រដ្ឋបាលខេត្តកំពង់ឆ្នាំងប្រារព្ធពិធីគូបអនុសាវរីយ៍លើកទី112ទិវាអន្តរជាតិនារី8មីនាក្រោមប្រធានបទស្ត្រីរួមគ្នារសាសុកសន្តិភាពដើម្បីកិច្ចអភិវឌ្ឍក្នុងយុគសម័យឌីជីថលគូបអនុសាវរីយ៍លើកទី112ទិវានារីអន្តរជាតិ8មីនានារីឆ្នាំនេះខេត្តកំពង់ឆ្នាំងបានប្រារព្ធធ្វើឡើងយ៉ាងមហោឡារិកក្រោមប្រធានបទស្ត្រីរួមគ្នារសាសុកសន្តិភាព ដើម្បីកិច្ចអភិវឌ្ឍក្នុងយុគសម័យ Digital នៅសាលប្រជុំសាលាខេត្តកំពង់ឆ្នាំងក្រោបអធិបតីភាពលោកជំទាវកែច័ន្ទមុនីអ្នកតំណាងរាស្រ្តមណ្ឌលកំពង់ឆ្នាំងលោកជំទាវផាត់សុផានីឯកឧត្តមស៊ុនសវណ្ណរិទ្ធអនុប្រធានកិត្តិយសគណៈកម្មការសាខាសមាគមនារីកម្ពុជាលោកជំទាវដាវសុធានិងមានការចូលរួមពីលោកជំទាវក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តអភិបាលក្រុងស្រុកនិងថ្នាក់ដឹកនាំស្ត្រីតាមមន្ត្រីអង្គភាពជុំវិញខេត្តយ៉ាងច្រើនក៏ក លោកជំទាវកាយច anyway ័ន្ទមณีបានមានប្រសាសន៍បន្តទៀតថាប្រធានបទស្ត្រីរួមគ្នារកសន្តិភាពដើម្បីកិច្ចអភិវឌ្ឍក្នុងយុគសម័យ Digital គឺពិតជាមានស្រៈសំខាន់ដែលជាប្រធានបទឆ្លើយតបនឹងបរិបទបច្ចុប្បន្នក្នុងគោលបំណងបន្តរំលឹកពីដំឡៃនៃការជួបរួមរបស់ស្ត្រីដែលមិនអាចកាត់ថ្លៃបានក្នុងការថែរកសន្តិភាពក៏ដូចជាក compong ជួបជុំយ៉ាងសកម្មក្នុងការពន្លឿនកិច្ចអភិវឌ្ឍឬគ្រឹះវិស័យជាពិសេសនៅក្នុងយុគសម័យ Digital នេះ។ បន្តរំលឹកពីតម្លៃនៃសម្មភាព gender ដែលរដ្ឋរដ្ឋាភិបាលបាននឹងកំពុងគ្រប់គ្រងជំរុញឲ្យមានការចូលរួមពីគ្រប់ស្ថាប័នរួមទាំងបណ្ដោះទាំងស្រ្តីដើម្បីវឌ្ឍនភាពសង្គមចំពោះទៅលើកម្ពស់សិទ្ធិស្ថានភាពជីវភាពឋានៈតួនាទីរបស់ស្រ្តីនិងសកលមាលភាពសង្គមដើម្បីអភិវឌ្ឍធនធានមនុស្សប្រកបដោយគុណភាពនិងសមត្ថភាពចុងបញ្ចាំអាចឧត្តមបានជួនបាត់ការនិងវត្ថុអនុសាវរីយ៍ដល់លោកជំទាវជាភរិយា លោកជំទាវអ្នកតំណាងរាសលោកជំទាវសមាជិករដ្ឋថាភិบาลសមាជិកក្រុមប្រឹក្សាខេត្តនឹងផ្ដល់នៅវត្ថុអនុស្សាវរីយ៍ដល់បងប្អូននារីដែលបានអញ្ជើញចូលរួមផងដែរ